Hello ចាមកធ្វើការបិទម៉ាស់ទៀតហើយណាបងប្អូននឹងស្រាប់ទៅគឺខ្ញុំឧស្សាហ៍បិទម៉ាស់ណាបិទសងថាមួយអាទិត្យ7ថ្ងៃតែម្ដងតែថ្ងៃនេះគឺខ្ញុំបានជ្រើសរើសប្រើជាមួយនឹងម៉ាស់ថេយ៉ាងដែលកំពុងតែមានការ viral និងផ្ទុះការគាំទ្រពីអតិថិជន ដែលគាត់បានប្រើជាមួយនឹងម៉ាស់របស់ប្រទេសកូរ៉េនេះអញ្ចឹងមកប្រអប់វាមាន10ម៉ាស់អ្នកនរគ្នាគឺខ្ញុំកំពុងតែហែកប្រើហើយបងប្អូនមុនធ្វើការបិទម៉ាស់កុំភ្លេចធ្វើការ double cleansing ឲ្យបានស្អាតលើផ្ទៃមុខសិនបន្ទាប់មកម៉ាស់នេះបងប្អូនយកទៅដាក់ខ្លះសេបានកន្លះថ្ងៃឬមុនមួយថ្ងៃកាន់តែល្អដើម្បីឲ្យម៉ាស់ហ្នឹងត្រជាក់ហើយនៅពេលដែលត្រជាក់វាងាយក្នុងការបិទលើមុខទៅគឺវាចាធ្វើឲ្យស្បែកមុខយើងងាយចូលបានល្អ skin care ជ្រាបបានជ្រៅតែម្ដងហើយរុនរុំយើងបើកជាមួយនឹងវាត្រជាក់ទៅគឺឆាប់ចាចូលជាតិដូចគ្រឿងម្ហូបអញ្ចឹងណាសាច់ម៉ាស់វាអស់នេះពណ៌រៀងបែកស្វាយបន្តិចលីឈូបន្តិចអីមិនទេតែព្រៀងបែកស្វាយច្រើនជាងដូចពណ៌ស្វាយព្រៃហើយសាច់ម៉ាស់វាបែបលក្ខណៈឆហួយឆហួយទន្ទន់ទន្ទន់ដូចអឺម៉ាស់ស៊ីវីតឬក៏ម៉ាស់អឺរបស់កូរ៉េដែលខ្ញុំធ្លាប់បិទពីមុនមកណាដូចម៉ាស់ collagen ណដូចម៉ាស់អើយស្រៀងម៉ាស់ collagen Medi Answer ប៉ុន្តែរូបមន្តគឺវាខុសៗគ្នាវាដូចគ្នាទាំងអស់ទេអញ្ចឹងពេលដែលហែកមកហើយអ្នកគ្នាយកបិទវាអញ្ចឹងណាអឺពេលច្រើនខ្ញុំបិទខាងក្រោមមុនហើយអានេះអឺកំហុសបច្ចេកទេសបន្តិចណាដោយសារអីគឺអត់បានបិទមួយកញ្ចក់ស្រួលបួលមើលតាមទូរស័ព្ទវាដូចនេះហើយអ្នកគ្នាបិទវាទេដោយសារសាច់ម៉ាស់នេះខ្ញុំមានអារម្មណ៍ថាចង់ទូចជាងមុខខ្ញុំអញ្ចឹងណាព្រោះរាល់ដងម៉ាស់ខ្លះគឺវាសមត្រូវនៅមុខខ្ញុំហ្មងតែម៉ាស់ខ្លះវាអត់ត្រូវអញ្ចឹងណាចង់បងប្អូនអាចសេរីស្រង់តាមក្រោយទៀតអញ្ចឹងចានេះសេរីស្រង់ចឹងមកចាហើយអានេះបើទុក3ម៉ោងអីវាចាប់ផ្ដើមប្រែពណ៌អីបកមកលក្ខណៈអឺចេញពណ៌អីចាំអ៊ុតមើលទាំងអស់គ្នាហើយនេះមកបិទម៉ាស់នេះ review លើកដំបូងតែម្ដងហើយខាងក្រោមនេះបិទយើងចង់បិទបេមាត់ក៏បានយើងបិទក្រោមភ្នែកមុនសិនក៏បានតែខ្ញុំបិទតបកភ្នែកហ្មងដោយសារខ្ញុំយកអាម៉ាស់នោះមកបិទនៅក្រោមភ្នែកហើយហើយចឹងចឹងបច្ចេកទេសអីរៀងរៀងខ្លួនណាចឹងអាចសាកបានអ្នកទាំងអស់គ្នាជាមួយនឹងម៉ាស់ទេយ៉ាងនេះណាអរគុណច្រើនបងអូន។